ในครั้งวิดีโอนี้ยังกายรุกใส่สะอาดอ้อยสะอาดเช่นนั้นเตียบมนยังจับประเด็นวิดีโอที่ในชมสมมาเพย์ตัวเนี่ยต่อคณีพิซาขมายำใหญ่เสาจ้าให้ประสบยำใหญ่เขาไอ้สมมาเพย์ตัวจิมอนโอเคในครั้งวิดีโอที่ในยังหนึ่งนิยายอมปีกาย portraiture หรือ portrait ให้โอเคเรายังจับประเด็นโอเคแล้วประสบเนี่ยต่อให้มารุกนี้ยำทอดในโรงกาภายมาชนามนเพลย์บอยหรือประมาณแค่มนให้แคมเรายำปลาดังคือจะ Canon 6D นั่นคือจะแคมเรา full frame ให้ lens คือจะ 85mm โอเคบทสนทนาต่อให้จ้องดังทางยำปลา setting ไอ้คือจะมี aperture f2 shutter speed 1/200 1/200ให้ ISO 400 lens 85mm โอเคแล้วมันยังตะมกที่ยำบานตัวสมดุลปีมนุษย์มูจำนวนจ้องยำบังเรียนทัวร์ออย background รูปเยื่อนั่งมีน blurกันคราวนี้นั่นคือจะ blur ให้กระจองยำนั่งช่วยบังเรียนทัวร์ไม่อากาย background blur ตามกรรมที่ Photoshop ให้เราอยู่จองปรับทำกรรมที่ Photoshop นั่งยังอาจทัวร์ blur บ้านปัจจัย วีเมอร์ตัววีออโตมาติทวีออโต natural ตามเปิด blur นั่งคือจะมาปี lens ยังมันไม่มาปีปรับยังมันไม่มาปีกายตามกรรมที่ Photoshop แต่คือจะ lens ให้lens ទាំងអស់មានកៅ aperture កៅ f-stop ហ្នឹង aperture លេខកាន់តែតូច background យើងកាន់តែ blur ហើយសម្រាប់រូបនេះខ្ញុំប្រើ f2 lens នេះទូចបំផុតគឺជា f1.2 1.2 ប៉ុន្តែលេខកាន់តែតូចរូបយើងហ្នឹងកាន់តែ blur ហើយបើសិនយើងប្រើឧទាហរណ៍បើសិនយើងដាក់ 1.2 បើយើង zoom in ទៅភាពច្រើនគាន់តែភ្នែកគាត់in focus hay claim same saying i misfocus misfocus mean ta ពេលយើងថតទៅកន្លែងយើងចង់មានភាពច្បាស់ឬក៏ focus ហ្នឹងវាទៅជា blur វិញមកពី aperture យើងទុយពេកហើយខ្ញុំដាក់លេខ2 f2 មកពីខ្ញុំចង់បាន detail នៅក្នុង skin គាត់ detail ក្នុងស្បែកមុខហើយនឹងយេហើយមក subject យើងចង់បាន detail ទៅហើយខាងក្រោយហ្នឹងយើងចង់ blur អូខេឥឡូវចង់និយាយគេចាអូខេឥឡូវយើងនឹងចាប់ដើមអូខេនេះគឺជាខ្ញុំថត camera raw បើសិនអាចយើងគួរថត raw ហើយមកពី camera យើងមាន setting 2គេមួយគឺជា raw មួយទៀតគឺជា jpeg ខកគេខកនិយាយចាបើសិនយើងថត raw camera ហ្នឹងនឹងសកួរ information ឬក៏ detail នៅក្នុង file របស់យើងឥឡូវទៅថាបើយើងថតល្ងិតពេក raw ហ្នឹងវាសគួរមកខ្ញុំនឹងនិយាយមិនទេតែបើសិនយើងថតល្ងិតពេកវាភ្លឺពេកយើងបើសិនយើងថត raw យើងអាចយកអា detail ហ្នឹងយើងអាចទាញមកវិញឲ្យមើលហើយទទួលបានខ្ញុំនឹងនិយាយយ៉ាងយល់អត់ទេប៉ុន្តែបើសិនយើងថត jpeg ពេលយើងចុចអា shutter ភ្លាមពេលយើងថតភ្លាមអា detail ហ្នឹងវាបើសិនយើង expose អត់ត្រូវល្ងិតពេកឬភ្លឺពេកយើងពិបាកកែហើយជឹងបានថាបើសិនយើងអាចថត raw យើងគួរថត raw អូខេ all right អូខេឥឡូវយើងនឹងចាប់ដើមរូបនេះបើខ្ញុំរូបនេះខ្ញុំកែម្ដងហើយឥឡូវខ្ញុំនឹងប្រាប់ទាំងអស់គ្នាក្បួនខ្ញុំតើខ្ញុំប្រាប់ក្បួនអីសម្រាប់កែរូបនេះអូខេអូខេឥឡូវ camera នេះពេលយើងមើលទៅរូបនេះវាក្តៅពេកណាដល់សម្រាប់ខ្ញុំចង់ធ្វើទៅជាបន្តិចហើយខ្ញុំនឹងតម្លាក់ temperature លោដល់4000ហើយពេលយើងតម្លាក់ទៅមើលទៅដូចស្បែកគាត់ហ្នឹងពណ៌ធម្មជាតិអូខេហើយ tint ខ្ញុំទុកនៅលេខ10អូខេឥឡូវ kind exposure អូខេមុនយើងទៅមុខទីគឺជាក្បួនដែលខ្ញុំប្រើនេះមិនមែនប្រើសម្រាប់រូបទាំងអស់ទេអានឹងស៊ីសងលើម្ចាស់រូបហ្នឹងគេចង់ edit មកហើយសម្រាប់ខ្ញុំមាន style របស់ខ្ញុំអស់គ្នាគេមាន style ខុសគ្នាតែសម្រាប់ខ្ញុំចូលចិត្ត edit rule ខ្ញុំចូលចិត្តចាប់ដើមពីល្ងិតមានល្ងិតខ្លាំងទេតែខ្ញុំមកចូលចិត្តថតភ្លឺហើយសម្រាប់ភាពច្រើនអ្នក
កែខ្លះគេគាត់ថាពន្លឺប៉ុណ្ណេះគ្រប់គ្រាន់ហើយតែសម្រាប់ខ្ញុំគឺជាល្ងិតពេកអូខេឥឡូវខ្ញុំកែខ្ញុំចាប់ដើមពីអញ្ចឹងកាលទៅពេលយើងមើលទៅល្ងិតមែនទេតែខ្ញុំចូលចិត្តអញ្ចឹងអូខេឥឡូវ contrast សម្រាប់ខ្ញុំគាត់ថាដិតពេកខ្ញុំដក contrast ត្រឹមនេះហើយដូចខ្ញុំថាអញ្ចឹងរូបនេះខ្ញុំថតកែម្ដងហើយឥឡូវខ្ញុំគាត់ថាដាក់ចូលលេខដែលខ្ញុំថតប្រើពីមុនអូខេឥឡូវបើសិនអ្នកទាំងអស់គ្នាមើលលេខអស់នេះខ្ញុំតឡើងទាំងអស់មកពីអាចារ្យសុំទៅមុនយើងទៅមុខទៀតcamera raw អានេះកម្មវិធីនេះ camera raw នេះគឺជាកម្មវិធីរបស់ Photoshop Lightroom គេមានដែរសម្រាប់កែ portrait ពេលយើងប្រើ camera raw នេះគឺជាមិនមែនសម្រាប់កែពណ៌ទេគឺជាសម្រាប់ recover detail ក្នុង shadow អានេះមានន័យថាមូលហេតុយើងថត raw ហ្នឹងគឺយើងចង់បាន detail ឬក៏យើងចង់បានពន្លឺយើងចង់កែពន្លឺយើងមិនចង់កែពណ៌ទេអូខេពេលខ្ញុំនិយាយអញ្ចឹងមានន័យថាតិចទៀតយើងនឹងទៅ panel ផ្សេងអស់នេះ panel អស់នេះគឺជាសម្រាប់ពាក់ព័ន្ធនឹងកែពណ៌ទាំងអស់ខ្ញុំមើលខ្ញុំឃើញមនុស្សច្រើនគេប្រើ panel នេះសម្រាប់កែរូបទាំងអស់កែពណ៌ហើយនេះគេចង់ខ្ញុំចង់និយាយថាយើងអាចកែពណ៌បានមែនក្នុង camera raw ប៉ុន្តែ camera raw មិនមែនប្រើសម្រាប់កែពណ៌ទេ camera raw គឺជាប្រើសម្រាប់កែពន្លឺអូខេឥឡូវពេលយើងកែទៅមុខទៀតចាំខ្ញុំពយល់តាមនឹងទៀតតែឥឡូវយើងចាប់ផ្ដើមកែ exposure វិញអូខេឥឡូវ style ខ្ញុំគឺជាមាន style ខ្ញុំក្បួនខ្ញុំគឺជាមូលហេតុខ្ញុំដាក់លេខបូកទាំងអស់សម្រាប់shadow highlight highlight គឺជាខ្ញុំចង់បាន detail ចេញពី shadow បើសិនខ្ញុំអត់ដាក់លោកទីថាខ្ញុំដាក់ shadow ខ្ញុំ0 by 0 0ទាំងអស់ឃើញខាងកគាត់កន្លែង shadow គឺកន្លែងល្ងិតហ្នឹងគឺជាអត់មាន detail តិចសោះអញ្ចឹងហើយខ្ញុំត្រូវតែតឡើង highlight ហើយពេលយើងតឡើងទៅយើងនឹងចាប់ផ្ដើមមាន detail នៅក្នុងក្នុងនេះអូខេ Yeah sorry អូខេ clarity គឺជាគេហៅថា micro contrast មានន័យថានេះ light contrast នេះបើយើងតឡើងទៅមកតាម micro contrast yeah គឺជា micro contrast តែបើយើងខ្ញុំចង់បកប្រែជា explain ជាខ្មែរyeah sorry វាធ្វើឲ្យក្របអុចអុចហ្នឹងកាន់តែមុតជាងហ្នឹង so សម្រាប់ root portrait ពីចាំគេប្រើសម្រាប់ landscape ប៉ុន្តែសម្រាប់ portrait ខ្ញុំចូលចិត្តដាក់ផែខ្ទង់លេខ10អញ្ចឹងឥឡូវខ្ញុំដឹងអ្នកទាំងគ្នាមើលឃើញទេប៉ុន្តែបើស្អីនេះលេខ0បើស្អីខ្ញុំដាក់លេខ10ឃើញវាមើលទៅដូចមុតជាងមុនណាដូច sharp ជាងមុនណាខ្ញុំចូលចិត្តដាក់អញ្ចឹងសម្រាប់ portrait អូខេឥឡូវយើង zoom out ទៅវិញអូខេខាងក្រោមពីនេះពាក់ព័ន្ធនឹងពណ៌ខ្ញុំអត់ប៉ះទេដូចខ្ញុំថាមិញហ្នឹងគឺជា camera raw មិនមែនសម្រាប់កែពណ៌ទេគឺជាសម្រាប់កែពន្លឺអូខេឥឡូវទី2អានេះយើងអត់ប្រើទេ sharpening អានេះកន្លែងខាងក្រោមនេះ noise reduction រូបនេះអត់សូវមាន noise ទេប៉ុន្តែ noise reduction សម្រាប់ចែកបើយើងទាញកាន់តែខ្ពស់អាក្របអុយហ្នឹងវានឹងបាត់ជប់មានណាគេប្រើសម្រាប់ពេលយើងថតពេលយប់លង្កិនអញ្ចឹងវាអាចជួយដកអាក្របអុយហ្នឹងតែបើយើងប្រើសម្រាប់ portrait មើលអ្នកបើសិនអ្នកឲ្យឃើញស្បែកគាត់ចាប់ដើមទៅជាដូចកស៊ូហ៎ខ្ញុំមកចូលចិនអញ្ចឹងទេដកទៅ0ធម្មជាតិវិញសក់ជាកែនៅក្នុង Photoshop កុំឲ្យកែតាមនេះអូខេអត់ប៉ះទេឥឡូវយើងទៅមកទៀតអូខេខ្ញុំនិយាយមិញគឺជាពាក់ព័ន្ធនឹងពណ៌យើងអត់ប្រើទេឬក៏ខ្ញុំអត់ប្រើទេខ្ញុំប៉ុន្តែបើសិនខ្ញុំប្រើគឺជាខ្ញុំធានា luminance ហ្នឹងណាចាំមើល hue គឺជាធ្វើឲ្យពណ៌ហ្នឹងផ្លាស់ប្ដូរពីនេះទឹកក្រូចពីទឹកក្រូចទៅក្រហមសុំទោសពីក្រហមទៅទឹកក្រូចណាកុំខ្វល់ខ្ញុំអត់ប្រើទេ saturation ក៏ខ្ញុំអត់ប្រើតែខ្ញុំប្រើគឺជា luminance ពាក់ព័ន្ធនឹងពណ៌ដែរតែវាដូរពណ៌ទេវាធ្វើឲ្យពណ៌ភ្លឺហើយខ្ញុំប្រើសម្រាប់ស្បែកឥឡូវទៀតថាបើសិនអ្នកទាំងគ្នា sorry yeah okay បើសិនខ្ញុំដាក់លេខ10សម្រាប់ពណ៌ក្រហមហើយពណ៌ទឹកក្រូចដាក់លេខ10ដែរឥឡូវបើសិនយើងមើលបើសិនយើងមើលស្បែកគាត់ណា0ហើយលេខ10ឃើញវាភ្លឺបន្តិចហ៎ផែកសោយអ
ហើយខ្ញុំអត់ដឹងអ្នកអត់ទីមើលតាម phone ក៏តាម computer មើលបានទេប៉ុន្តែពេលយើងតឡើងលេខទាំងពីរនេះវាធ្វើឲ្យស្បែកគាត់ភ្លឺបន្តិចអូខេឥឡូវខ្ញុំធ្វើតែប្រឹងតែអស់នេះដូចខ្ញុំថាមិញខ្ញុំមកប្រើទេអូយ៉ាប្រើនេះអានេះ lens correction ពេលយើងចុចនេះទៅវានឹងធ្វើឲ្យអា game game ខាងគៀននេះវាធ្វើនឹងអូដកវិញ្ញិតចេញហើយធ្វើឲ្យភ្លឺគៀនគៀនអូខេជួយនឹងនឹងអូខេឥឡូវបន្តពីនឹងអូខេប៉ណ្ណឹងឯង check open image អូខេឥឡូវដូចខ្ញុំថាអញ្ចឹងរូបនេះខ្ញុំថតកែម្ដងហើយនេះគឺជារូបកែហើយហើយនេះគឺជារូបដើមអូខេសម្រាប់រូបនេះខ្ញុំផែចំណាយចិត្ត1ម៉ោងកែពីដើមដល់ចប់ហើយសម្រាប់វីដេអូនេះខ្ញុំគិតថាបើសិនខ្ញុំបង្ហាញអ្នកនរគ្នាប្រហែលចំណាយពេលយូរបន្តិចហើយឥឡូវខ្ញុំគិតថាចាំខ្ញុំបង្ហាញក្បួនខ្ញុំធ្វើមួយមួយហើយចាំខ្ញុំពយល់ហើយយ៉ាប៉ុន្តែបើថាខ្ញុំធ្វើទាំងអស់អត់ទេយូរណាស់អូខេអូខេឥឡូវយើងចាប់ដើមអូខេពេលយើងកែ portrait គេមានក្បួនមកគេយើងមិនចេះថាចាប់ដើមកែពណ៌ភ្លាមឬក៏កាត់តភ្លាមភ្លាមទេសម្រាប់ខ្ញុំខ្ញុំមានក្បួនរបស់ខ្ញុំហើយអ្នកផ្សេងផ្សេងគេមានក្បួនរបស់គេដែរប៉ុន្តែភាគច្រើនស្រៀងគ្នាអូខេយ៉ាឥឡូវយើង sorry និយាយច្រើនពេកចាប់ដើមអូខេទី1យើងគួរកែអីគេមុនសម្រាប់ខ្ញុំគឺជាពេលយើងមើលរូបណាមួយមួយយើងតោះតែមើលមុនយើងកែមុខកែពណ៌ហ្នឹងណាយើងគួរមើលថាតើនៅក្នុងរូបហ្នឹងមានអីគេខ្លះដែលរំខានអារម្មណ៍យើងតែខ្ញុំនឹងនិយាយពាក្យត្រូវដល់ទេប៉ុន្តែសម្រាប់រូបនេះទី1គឺជាខាងនេះមានពន្លឺដូចឆេះវាក្តៅឲ្យវាពន្លឺហ្នឹងវាមើលទៅអត់ស្អាតល្អមើលទេហើយcircle វងមូលនេះក៏មើលទៅអត់ស្អាតហើយខាងលើនេះក៏ល្អដែរអូខេអញ្ចឹងអាហ្នឹងយើងនឹងចាប់ដើមកែនឹងមុនអូខេនេះអាហ្នឹងខ្ញុំកែនឹងមុន sorry អូខេអាហ្នឹងលុបហើយមួយទៀតគឺជាដកនេះចេញសម្រាប់ tool ហ្នឹងគឺជាខ្ញុំប្រើ stamp tool គឺជាមួយនេះអូខេអូខេឥឡូវដូចខ្ញុំថាមិញវីដេអូនេះគឺជាមិនមែនខ្ញុំបង្ហាញពីដើមដល់ចប់ទេមកពីដូចខ្ញុំថាអញ្ចឹងវាយូរណាស់ខ្ញុំនឹងខំតែពយល់តើខ្ញុំធ្វើម៉េចបានអាចបានលទ្ធផលអញ្ចឹងអូខេlayer ទី1នេះគឺជាខ្ញុំប្រើ stamp tool អ្នកដឹងគឺជាឥឡូវបើសិនខ្ញុំលុបនេះសិន stamp tool គឺជាមួយនេះចែកខ្សែ S គឺមួយនេះយើងយកពីទៅនេះយើងដាក់យ៉ាកណ្ដាលខ្សែពេក sorry ដល់ទីហើយបើសិនខ្ញុំចង់កបាំងទៅនេះខ្ញុំនឹងប្រើ stamp tool ចែកខ្សែ S ហើយយកពីកន្លែងនេះមកដាក់ទៅនេះមកហើយយើងព្យាយាមតិចទៅវានឹងកបាំងណាដាក់ចឹងណាហើយដូចគ្នាយកនេះកបាំងទៅនេះយកនេះកបាំងទៅនេះខ្ញុំខំធ្វើលឿននេះមកពី corner video គេណាយើងដាក់ចឹងមកយកចិត្តទុកដាក់ទៀតទៅហើយលទ្ធផលបងចាអូខេហ្នឹងគឺជាមុនដំបូងយើងកែអស់ហ្នឹងមួយទៀតគឺជាកែស្នាក់ស្នាមឬក៏សក់នៅលើមុខលើមុខគាត់clean អត់សូវមានស្នាក់ស្នាមទេប៉ុន្តែមានសក់សរសៃសក់នៅមុខហ្នឹងណាយើងធ្វើដូចគ្នាយើងប្រើស្នាមធួហើយយើងចាប់ផ្ដើមដកសរសៃសក់ហ្នឹងទេយើងដកចេញនេះហើយសក់ខាងលើនេះក៏យើងដកដែរអូខេអូខេឥឡូវយើងចាប់ដើមមិនចាប់ដើមទេយើងទៅមុខទៀតកែស្បែកមុខគាត់ហ្នឹងឲ្យ smooth អាហ្នឹងគេហៅ contouring ឥឡូវបើសិននេះគឺជា before ហើយនេះ after សម្រាប់ contouring ហ្នឹងក្បួនវាចំណាយពេលបន្តិចប៉ុន្តែខ្ញុំបានពន្យល់ឬក៏បង្ហាញក្បួនហ្នឹងនៅក្នុងវីដេអូមុនបើសិនអ្នកទាំងអស់គ្នារមើលទៅចំណងជើងដូចរបៀបធ្វើឲ្យមុខ smooth ក៏មិនហ្នឹងដែរយ៉ាប៉ុន្តែខ្ញុំធ្លាប់បង្កើតវាហើយហើយនៅក្នុងវីដេអូនេះខ្ញុំអត់និយាយពីរឿងហ្នឹងទេមកពីចំណាយពេលយូរពេកបើសិនអ្នកទាំងអស់គ្នាមើលទៅនឹងអាចធ្វើបានដូចគ្នាអូខេអូខេឥឡូវពេលយើងកែសក់ស្នាមមកស្បែកមុខហើយបន្ទាប់ពីហ្នឹងគឺជាប្របេមាត់នឹងទៅនេះយើងអត់សូវកែច្រើនទេគាត់ណាធ្វើឲ្យពណ៌ប្របេមកគាត់នឹងស្មើគ្នាត
่อไปนั้นคือที่พเนกโอเคพเนกนั้นยังผ่ายมาเสาเคยในบรรดาย้ำถวายเพลงพลื้นได้นี่คือที่รุ่ดาวหายนี่กายหายนี่คือที่เลยบางทีเราจำย้ำจำย้ำบัดเลยนี่หายย้ำบางหายแนวตอนนี้ขบวนย้ำเปล่าโอเคพเนกนั้นไปยังมือของโพชยังจังอ้อยเราเคยพเนกก่อนเลยกันนะยังจังอ้อยพเนกนั้นพลื้นOkay, before hay after okay la nyam bật ra sẵn sâm rap thôi phlư nhom thơ nhe check curve layer ta lâng ỏi phlư bntích okay hay jeung đạ mask blur nưng check control i sâm rap ta lop vie hay jeung chap đâm đạ ỏi phlư bntích mơ jeung đạ mask blur phlêng nưng nhằm cho chất chấp đám bì brush thom hay mà đoàn tích tao chìa tui thật chứng mơ tao đòi dầm thom mà chìa được kì mơ ở sau đắng á ok and before hay after ok hay xâm rạm chám bởi dừng chọn thua ở lần ngất nhằm thua đôi kia chất control sorry curves tại đồ blend mô bì normal tao multiply.เป็นชวนจังรูนึงนึงละเงิดดะแมสเปลือนได้ให้เจ้ายังอาจจะปรำกูบานนะสิแต่ในภายกลางกลางไปสอรี่เธอเลื่อนไปมาปีวีดีโอนี้จับปรำจับปรำยืนไปOkay, before hay after okay. รูปดาวไฮแค่โอเคแล้วจะมาจ็อบคือที่ toning toning คือที่ไปยังดักปอปอนั้นมันเป็นมีนเพลมวยเต้าเพลมวยคอเต้าในซีซองเลยเยอะยังกระทาวันอาสาดยังด่านั่งเต้าแต่เราสำหรับย้อมไปกายปอใช่ไหมยำจับดาวสำหรับยำยำปลาปอคือจีปลาเนี่ย curve layer ให้มือนี้ curves ลองยำบัดกราวมันยังไงจะได้ red green blue เราเตียวทากระห้องยังไง time กระห้องหรือก็บางยังจอง time kill ยังไง time ปอสักเชอร์กับบ้านปอ kill กับบ้านกินจอดทีล้างตัววีจะซาซาด้วยปันแต่ละปอนี่ยำโยปอเขียวแค่ต่อไปนั่ง time contrast contrast ทั้งเธอเอายำรูปเยอะทั้งพลืนเต็กดะ color นี่ไอ้ช่องมือจอบดะ vignette โอเคแล้วมารูปนั่งมีในปันนั่งเต้สมโตวิดีโอนี้ยืนยันเต็กมาปีខ្ញុំគិតថាក្បួនដែលខ្ញុំប្រើសម្រាប់កែរូបមួយនេះខ្ញុំបានបង្កើតជាវីដេអូពីរវគ្គមុនហើយបើសិនអ្នកទាំងគ្នាចង់កែដូចគ្នាខ្ញុំគិតថាបើសិនមើលវីដេអូផ្សេងទៅវាអ្នកអាចកែបានដូចគ្នាអូខេឥឡូវមានប៉ុណ្្នឹងទេសូមអភ័យទោសម្ដងទៀតភាសាខ្មែរខ្ញុំនិយាយសូមច្បាស់ហើយសូមជួយ share like ហើយ subscribe channel នេះផងបើមានសំណួរសូមដាក់ចូល comment ហើយបើមានសំណូមពរអានឹងក៏ដាក់ចូល comment ដែរហើយយើងនឹងជួបគ្នាវគ្គក្រោយអរគុណច្រើនបាយបាយ